អូនសូមពាក់មួកសុវត្ថិភាពសិនណាបាច់ខ្លាញ់ទេបងស្គាល់ផ្លូវណាមានអ្នកកបបានចរាចរឬអត់ហ่าសូមពាក់មួកសុវត្ថិភាពពេលធ្វើដំណើរជិតឬឆ្ងាយនឹងគ្រប់ពេលវេលាទាំងអ្នកបើកបរនិងអ្នករួមដំណើរត្រូវកឹបខ្សែមួកសុវត្ថិភាពឲ្យជាប់មុនចេញដំណើរដើម្បីការពារអ្នកពីរបួសក្បាលធ្ងន់ធ្ងរការស្លាប់និងការផាកពិន័យយើងពាក់មួកសុវត្ថិភាព